بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله យើងបន្តរៀននៅក្នុងជំពូកនឹងតទៅទៀតហើយយើងចូលដល់ហាឌីសទី361នៅក្នុងគីតាបនេះعن أبي هريرة رضي الله عنه عن النبي صلى الله عليه وسلم أن رجلا زار أخا له في قرية أخرى فأرسل الله تعالى على مدرجته ملكا فلما أتى عليه قال أين تريد؟ قال أريد أخا لي في هذه القرية. قال هل لك عليه من نعمة تربها عليه؟ قال لا، غير أني أحببته في الله تعالى. قال فإني رسول الله إليك بأن الله قد أحبك كما أحببته فيه. رواه مسلم. ចង់យកមើលនៅក្នុងហាឌីសនេះណាតើបងអ្នកដែលស្រឡាញ់គ្នារាប់អានគ្នាទៅសួរសុខទុក្ខគ្នាដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះនឹងបានទទួលលទ្ធផលអ្វីពីទ្រង់ស៊ុបហានាហូវ៉ាតាឡាចឹងយើងមើលខ្លះហាឌីសនេះណាអំពីអប៊ីហូរ៉ៃរ៉ាហ៍រ៉ាឌីអល់ឡោះអានអំពីនប៊ីសល់ឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថាអានរ៉ាជូលានហ្សារ៉ាអខាន់លហូហ្វីកូរីយ៉ាទីនអ៊ូខ្រោជាការពិតណាមានបរិះម្នាក់គាត់ទៅលេងបងប្អូនរបស់គាត់នៅភូមិមួយបងប្អូនរបស់គាត់នឹងមិនមែនបងប្អូនបកើទេគឺបងប្អូននៅក្នុងសាសនាអ៊ីស្លាមពីព្រោះនៅអ៊ីស្លាមនៅអ៊ីស្លាមអ្នកមានអ៊ីម៉ាននិងអ្នកអ៊ីម៉ានមានអ៊ីម៉ានដូចគ្នានោះគឺជាបងប្អូននឹងគ្នាអល់ឡោះស៊ុបហានាហូវ៉ាតាឡាមានបន្ទូលថាអ៊ីនណាមលមូមីនូនអ៊ីខ្វ៉ាជាការពិតណាបណ្ដាអ្នកមានអ៊ីម៉ាននោះគឺជាបងប្អូននឹងគ្នាអញ្ចឹងគាត់ទៅលេងពោះមួយរបស់គាត់ដែលជាអ្នកអ៊ីស្លាមដូចគ្នានោះនៅភូមិមួយនេះនប៊ីគាត់ប្រាប់រឿងរ៉ាវដែរណាកលfa'arsadallahu ta'ala ala madrajatihi malakan នៅពេលនោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាក៏បញ្ជូនម្លាយកាត់ម្នាក់ឲ្យថែរស្ឲ្យតាមថែរសាគាត់តាមផ្លូវមានន័យថាឲ្យម្លាយកាត់នឹងមកចាំពាក្យកដាផ្លូវចាំជួបម្នាក់ហ្នឹង فلمات عليه នៅពេលដែលបរិះម្នាក់ហ្នឹងគាត់ទៅដល់ម្លាយកាត់មានន័យថាទៅដល់កន្លែងដែលម្លាយកាត់ចាំពាក្យកដាផ្លូវហ្នឹងតែម្លាយកាត់គាត់ដំណែងខ្លួនជាមនុស្សមិនមែនរូបរាងអាសាលរបស់ម្លាយកាត់នឹងទេរូបរាងអាសារបស់ម្លាយកាត់គឺមានស្លាប់ណាតែនេះម្លាយកាត់គាត់តំណែងខ្លួនជាមនុស្សអ្នកដែលទៅលេងពោះមួយរបស់គាត់នៅភូមិផ្សេងឯណោះមិនដឹងថាអ្នកនៅចាំពាក្យកដាផ្លូវនឹងជាម្លាយកាត់នោះទេអត់ដឹងទេហើយដល់ពេលដើរទៅដល់កន្លែងនឹងក៏ជួបម្លាយកាត់ដូចលន់និយាយមិនចឹងណាតំណែងខ្លួនប៉ុន្តែអត់ដឹងកលអីនៅទូរីតម្លាយកាត់ក៏សួរថាតើអ្នកចង់ទៅវិញណានេះម្លាយកាត់សួរណាកលអ៊ូរីឌូអខាន់លីហ្វីហាឌីហិលកូរីយ៉ាកតក៏បានឆ្លើយថាខ្ញុំចង់ទៅជួបបងប្អូនរបស់ខ្ញុំនៅភូមិហ្នឹងតែពួកគាត់ចង់ទៅនោះគឺគាត់ចង់ទៅជួបអ្នកដែលនៅភូមិផ្សេងឯណោះហើយពេលអញ្ចឹងម្លាយកាត់បន្តសួរតទៅទៀតហាលឡាកាអាឡៃហ៊ីមីនញ៉ាមាតិនតរុបហាអាឡៃតាអ្នកតាគេនោះមានជាពាក់អ្នកអ្វីខ្លះដែលនាំឲ្យអ្នកទៅយកពីគេនោះមកវិញចង់និយាយថាអ្នកតរោម្នាក់ដែលនៅភូមិសេណោះអ្នកម្នាក់ហ្នឹងជាពាក់អីដល់អ្នកខ្លះមានជាពាក់លុយមានជាពាក់របស់របរមានអ្វីខ្លះដែលអ្នកទៅនោះអ្នកតចង់បានរបស់ហ្នឹងមកវិញអ្នកចង់ទៅទាលុយពីគេមកវិញឬក៏យ៉ាងម៉េចណាហ្នឹងអត្ថន័យរបស់វាណាប្រសិនបើជាគាត់ទៅដើម្បីទាលុយគេ
អញ្ចឹងម្លាយកាត់សួរនេះកលឡាបរះម្ដងនឹងឆ្លើយថាទេមិនមែនអញ្ចឹងទេរ៉ៃរ៉ាន់នីអះបាបទូហ៊ូហ្វីឡាហ៊ីតាឡានោះគឺខ្ញុំស្រឡាញ់គាត់រាប់អានគាត់ដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាលាតែប៉ុណ្ណោះម្នាក់ហ្នឹងគាត់ទៅរកពោះមួយរបស់គាត់នៅភូមិសេជនអ៊ីស្លាមដូចគ្នានោះគឺគាត់ទៅដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាឡាគាត់ទៅស៊ីរ៉ាគាត់ទៅសួរសុខទុក្ខគាត់ទៅនឹងគឺដើម្បីអីដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាឡាមិនមែនដើម្បីប្រកាសទុនយ៉ាទេមិនមែនដើម្បីផលប្រយោជន៍ទុនយ៉ានោះទេអត់ទេមិនមែនទៅដើម្បីទាលុយពីគាត់នោះមកវិញឬក៏ទៅដើម្បីខ្ចីលុយអីពីគេមកវិញឬក៏ទៅដើម្បីជួបបងប្អូនរបស់គាត់ឬជនអ៊ីស្លាមដូចគ្នានៅភូមិនោះណាដើម្បីពឹងពាក់អ្វីមួយអត់ទាំងអស់មិនមែនទេទៅគឺដើម្បីអីដើម្បីទៅដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាឡាតែប៉ុណ្្នឹងឯងដោយសារតែគាត់នៅភូមិនោះជនអ៊ីស្លាមដូចគ្នាអ្នកអ៊ីស្លាមដូចគ្នាអញ្ចឹងក៏ទៅ ziarah អ៊ីខ្លោសចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាតែប៉ុណ្្នឹងឯងនឹងប្រាប់ទៅម្លាយកាត់ប៉ុណ្ណាអត់ដឹងថានឹងម្លាយកាត់នោះទេកលហ្វអ៊ីននីរ៉ាស៊ូលុលឡោះអ៊ីលីកម្លាយកាត់ប្រាប់ទៅវិញណាជាការពិតណាស់ខ្ញុំនេះគឺជាអ្នកបម្រើរបស់អល់ឡោះបិដែលបញ្ជូនមកឲ្យជួបអ្នកនេះអញ្ចឹងប្រាប់ថានឹងជាម្លាយកាត់ហើយវិអានឡឡោះកតអហាបកដោយអល់ឡោះតាអាឡាស្រឡាញ់ចំពោះឯងហើយណានេះម្លាយកាត់ប្រាប់ថាម៉េចប្រាប់ថាអល់ឡោះតាឡាស្រឡាញ់តែចំពោះអ្នកហើយដោយសារអីដោយសារតែអ្នកស្រឡាញ់ពោះមួយរបស់អ្នកចំពោះទ្រង់ Subhanahu wa ta'ala kama ahbabtahu fi ដូចជាអ្នកបានស្រឡាញ់គេនោះស្មោះតែចំពោះទ្រង់ដូច្នោះដែរអញ្ចឹងនៅពេលណាដែលយើងស្រឡាញ់រាប់អាននោះណាម្នាក់ដើម្បី Allah Subhanahu wa ta'ala ណា Allah ta'ala ស្រឡាញ់យើងវិញណាពីព្រោះមនុស្សភាគច្រើននៅពេលបច្ចុប្បន្ននេះរាប់អានគេឃើញប្រយោជន៍អ្វីមួយពីគេមកវិញពួកអ្នកខ្លះទីណាហ្នឹងណាយ៉ាមិនមែនទាំងអស់គ្នានោះទេអ្នកខ្លះក៏គាត់រាប់អានគ្នាស្មោះដើម្បីអល់ឡោះបើទោះបីជាដៃគូរបស់គាត់ដែលគាត់រាប់អានជាមួយក្រជាងគាត់ឬក៏អន់ជាងគាត់ឬក៏ជីវភាពដណ្ដាបជាងគាត់មិនមានមុខមានមាត់អីទេប៉ុន្តែគាត់រាប់អានគ្នាស្មោះដើម្បីអល់ឡោះស៊ុបហានាវតាឡាអ៊ីខ្លោសដែលសារអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមជាបងប្អូននឹងគ្នាអញ្ចឹងគាត់រាប់អាននេះដើម្បីអល់ឡោះអល់ឡោះតាឡាស្រឡាញ់មិនចំពោះគាត់ឯនេះវិញណាតែប្រសិនបើយើងរាប់អានគ្នាឃើញថាផលប្រយោជន៍រាប់អានគ្នាឃើញចង់បានឲ្យគេជួយយើងនៅប្រការណាមួយឬក៏ចង់បានអ្វីពីគេមកវិញរាប់អានហ្នឹងគឺមិនយូរអង្វែងទេណាហើយក៏អល់ឡោះតាឡាមិនផ្ដល់ផលបន់មកឲ្យគាត់នោះដែរហើយក៏អល់ឡោះតាឡាមិនហើយក៏មិនចូលនៅក្នុងហាឌីសនេះដែរចូលនៅក្នុងហាឌីសនេះគឺអ្នកដែលរាប់អានគ្នាស្មោះដើម្បីអល់ឡោះតាឡាទៅស៊ីរ៉ាដើម្បីអល់ឡោះឥឡូវទីហោតើយើងនៅភូមិនេះយើងទៅភូមិផ្សេងទៅកន្លែងផ្សេងយើងទៅជួបគាត់ដើម្បីអល់ឡោះស៊ុបហានាវតាឡាទៅស៊ីរ៉ាគាត់ទៅសួរសុខទុក្ខគាត់យ៉ាងម៉េចហើយយ៉ាងម៉េចយ៉ាងណាអីគាត់ជាអ្នកអ៊ីស្លាមដូចយើងដែរណាគាត់ឈឺឬក៏គាត់រវល់ឬក៏គាត់យ៉ាងម៉េចយ៉ាងណាយើងសួរសុខទុក្ខគាត់ប៉ុន្តែយើងទៅនោះគឺដើម្បីអល់ឡោះស៊ុបហានាវតាឡាមិនមែនទៅដើម្បីផលប្រយោជន៍អ្វីមួយដែលយើងនឹងទទួលបានមកវិញអត់ទេណាអញ្ចឹងនៅពេលណាដែលយើងធ្វើដើម្បីអល់ឡោះស៊ុបហានាវតាឡាអល់ឡោះតាឡាស្នាញ់ជើងយ៉ាងនៅក្នុងហាឌីសនេះបង្ហាញថាអល់ឡោះស៊ុបហានាហ៊ូវតាឡាស្រឡាញ់អ៊ីស្បាតស៊ីហ្វាតុលមហាប់បាលីឡាស៊ុបហានាហ៊ូវតាឡាអល់ឡោះតាឡាមានស៊ីហ្វាតអណិតស្រឡាញ់តែស៊ីហ្វាតអណិតស្រឡាញ់របស់អល់ឡោះតាឡាមិនដូចមនុស្សទេមិនដូចមក្លូកទាំងអស់អ្វីក៏ដោយដែលពាក់ព័ន្ធនឹងអល់ឡោះស៊ុបហានាហ៊ូវតាឡាស៊ីហ្វាតរបស់ទ្រង់ស៊ុបហានាហ៊ូវតាឡានោះគឺមិនដូចអ្វីទាំងអស់Subhanahu wa ta'ala Allah មានបន្ទូលថា laysa kamislihi shay'un wa huwa as-sami'ul basir គ្មានអ្វីអត្ថន័យរបស់វាជារួមណាគ្មានអ្វីប្រដូច
នឹងទ្រង់អ្វីមួយនោះឡើយគ្មានអ្វីមួយប្រដូចនឹងទ្រង់នោះឡើយវ៉ះវ៉ៃសៃមីអល់បូសេរហើយទ្រង់គឺជាអ្នកដែលលឺហើយនឹងមហាឃើញអញ្ចឹងនៅក្នុងហាឌីសនេះជំរុញឲ្យយើងទៅសិរោះពោះមួយរបស់យើងដោយអ៊ីខ្លោសតែចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាយើងគ្រាន់តែនៀតនៅក្នុងចិត្តរបស់យើងណាយើងទៅលេងជាមួយគាត់ទៅសិរោះគាត់ដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាយើងនឹងទទួលលទ្ធផលភ្លាមពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអល់យើងបានប៉ះឡាហើយអល់ឡោះតាឡាស្រឡាញ់យើងទៀតតែយើងទៅដើម្បីផលប្រយោជន៍ដូនយ៉ាគឺមិនបានដូចនៅក្នុងហាឌីសនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនេះបញ្ជាក់ប្រាប់នោះទេអញ្ចឹងសូមឲ្យបងប្អូនណាពោះមួយតវ៉ាមេមីងទាំងអស់ពេលណាដល់គាត់ទៅសិរោះអ្នកណាម្នាក់ទៅលេងជាមួយនរណាម្នាក់ដែលជាអ្នកអ៊ីស្លាមដូចគ្នានោះសូមឲ្យចិត្តរបស់គាត់យខ្លោសទៅចំពោះអល់ឡោះនៀតស្មោះទៅចំពោះអល់ឡោះតាឡានៅពេលណាដែលទៅសិរោះពោះមួយរបស់គាត់ហ្នឹងណាមិនមែនថាបងប្អូនបកកើទេទោះបីអ្នកផ្សេងក៏ដោយដែលជាអ៊ីស្លាមដូចគ្នាឬក៏បងប្អូនបង្កើតរបស់គាត់ក៏ដោយគាត់ទៅលេងគាត់ទៅសិរោះគាត់នៀតយខ្លោសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាណាស្មោះទៅចំពោះអល់ឡោះតាឡាគឺអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានឹងផ្ដល់ប៉ះឡាមកឲ្យគាត់ចឹងហាឌីសនេះគឺជំរុញនិងលើកទឹកចិត្តយើងឲ្យយើងមានធ្វើការអ៊ីខ្លោសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបើទោះបីជាយើងទៅលេងបងប្អូនរបស់យើងឬក៏ធ្វើអ្វីមួយក៏ដោយសំខាន់គឺស្មោះទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអាហាដាវ៉ាសលឡោហ៊ូអាឡានាប៊ីយានាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ